អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតារាចម្រៀងជុំលីណូប្រកាសយកកូនមុនរៀបការដោយសារតៃចាតើដោយសារមូលហេតុអ្វីបានជាគាត់និយាយបែបនេះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នានៅក្នុងវីដេអូកិច្ចសម្ភាររវាងតារាចម្រៀងល្បីឈ្មោះលោកជុំលីណូជាមួយនឹងអង្គភាពសារព័ត៌មានតារាញូលោកបានបង្ហាញពីចេតនារបស់ខ្លួន ក្រុងយកកូនមុនរៀបការព្រមទាំងភាសានិយាយច្បាស់ៗបើអញលោកចង់យកកូនមុនរៀបការព្រោះគ្មានអ្វីខុសប្រពៃណីនោះទេព្រោះប្រពៃណីគ្រាន់តែជាទម្លាប់មិនមែនជាកតាបកិច្ចដែលចាំបាច់ត្រូវតែធ្វើនោះទេជាមួយការលើកឡើងបែបនេះម្ចាស់បតប្រពន្ធរត់ចូលក៏បានបញ្ជាក់ថាសម្រាប់លោកនឹងគូដណ្ដឹងក៏មានគម្រោង យកកូនមុនរៀបការផងដែរព្រោះបច្ចុប្បន្នអ្នកទាំងពីរក៏កំពុងតែរស់នៅក្រោមដំបូលផ្ទះតែមួយហើយចានេះគឺជាការលើកឡើងរបស់លោកជុំលីណូដែលលោកគិតថាប្រពៃណីគឺជាទម្លាប់មួយតែប៉ុណ្ណោះមិនមែនជាកតាបកិច្ចសម្រាប់មនុស្សគ្រប់រូបត្រូវតែធ្វើនោះទេដែលលោកអះអាងថាអាចនឹងយកកូនមុនរៀបការក៏ថាបានចាចុះចំណាយប្រិមិត្តយល់យ៉ាងណាដែរសូមជួយបញ្ចេញមតិម្នាក់មួយ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា